الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته ជាតកម្មវិធីស្វែងយល់ពីអត្ថន័យនៃកូរ៉ានកម្មវិធីតាហ្វស៊ីរកូរ៉ានដោយសង្ខេបរបស់យើងយប់នេះអ៊ីនសាអល់ឡោះយើងព្យាយាមស្វែងយល់ពីអត្ថន័យអាយ៉ាត់មួយចំនួននៃសូរ៉ាកោហ្វសូរ៉ាកោហ្វនេះក៏ជាប្រភេទសូរ៉ាដែលអល់ឡោះស៊ុបហានូវតាឡាបញ្ចុះនៅក្នុងដំណាក់កាលមក្កាហើយយើងបានដឹងថាជាធម្មតាសូរ៉ាដែលអល់ឡោះស៊ុបហានូវតាឡានៅបញ្ចុះនៅដំណាក់កាលមក្កាដែលយើងឲ្យឈ្មោះថាសូរ៉ាមគ្គីយ៉ាគឺជាប្រភេទសូរ៉ាដែលផ្ដោតខ្លាំងទៅលើបញ្ហាតៅហេតអញ្ចឹងសូរ៉ានេះក៏មិនខុសពីសូរ៉ាផ្សេងៗទៀតដែរយើងអាចមានលក្ខណៈសម្គាល់មួយចំនួននៅក្នុងចំណោមសូរ៉ាមគ្គីយ៉ាមានន័យថាសូរ៉ាដែលអល់ឡោះស៊ុបហានូវតាឡាបញ្ចុះនៅក្នុងដំណាក់កាលមក្កាអាយ៉ាត់របស់វាគឺអាចមានលក្ខណៈខ្លីៗអញ្ចឹងនេះជាលក្ខណៈសម្គាល់មួយមិនទាំងអស់ទេវាជាប្រភេទសូរ៉ាដែលអល់ឡោះស៊ុបហានូវតាឡាបញ្ចុះក្នុងដំណាក់កាលមក្កាគឺជាសូរ៉ាដែលផ្ដោតខ្លាំងទៅលើបញ្ហាតៅហេតហើយនឹងការអ៊ីម៉ាននៅថ្ងៃគីយ៉ាម៉ាត់ហើយអាយ៉ាត់របស់វាអាយ៉ាត់កូរ៉ាននៅក្នុងសូរ៉ាហ្នឹងគឺជាទូទៅគឺមានលក្ខណៈខ្លីៗហើយសូរ៉ាកោហ្វនេះនប៊ីសល្លឡោះអាឡៃហ៊ីវសល្លាមតែងសូត្រវានៅក្នុងខុតបាថ្ងៃជុំអាត់មានន័យថាជាការសូត្រទាំងមូលដោយការបកស្រាយរបស់ឧលាម៉ាខ្លះហើយជួនកាលសូត្រខ្លះហើយនប៊ីក៏ធ្លាប់សូត្រវានៅក្នុងពេលសាឡាតរយ៉ាហ្វីត្រាហើយនិងរយ៉ាអត់ហាយើងអាចសូត្រសូរ៉ាអលអាឡាសាប៊ីហ៊ីស្មារ៉ាប៊ីកាល់អាឡាហើយនិងសូរ៉ាអលហ្គាស៊ីយ៉ាហលអតាកហាឌីសអលហ្គាស៊ីយ៉ាហលអតាកហាឌីសអលហ្គាស៊ីយ៉ាឬក៏សូត្រសូរ៉ាកោហ្វនេះជាមួយនឹងសូរ៉ាអលកមរអ៊ីកតារ៉ាបាឌីសាអតវ៉ាន់សាកអលកមរនឹងជាសុណាដែរមានន័យថាយើងអាចសូត្រសូរ៉ាអលអាឡាជាមួយសូរ៉ាអលហ្គាស៊ីយ៉ាក៏បានឬក៏សូរ៉ាកោហ្វនេះជាមួយនឹងសូរ៉ាអលកមរនៅក្នុងសាឡាតរយ៉ាហ្វីត្រាឬសាឡាតរយ៉ាអត់ហាហើយនៅក្នុងសូរ៉ានេះគឺអល់ឡោះស៊ុបហានូវតាឡាបានឆ្លើយតបខ្លាំងទៅលើអ្នកដែលកាហ្វិរនៅក្នុងដំណាក់កាលនេះឃើញថាផុសតាងដែលអល់ឡោះស៊ុបហានូវតាឡារំលឹកចំពោះអ្នកដែលពិចារណាគឺមានលក្ខណៈគ្រប់គ្រាន់សម្រាប់គាត់នៅក្នុងការពិចារណាប៉ុន្តែចំពោះអ្នកដែលកាហ្វិរយើងឃើញថាទោះជាអំណះអំណាងរឹងមាំយ៉ាងណាក៏គាត់នៅតែអត់ជាដដែលដោយឧលាម៉ាក៏បានបញ្ជាក់ប្រាប់ថាតាលីបុលហកយ៉ាក់ហ្វីហ៊ីដាលីលមានន័យថាអ្នកដែលចង់ស្វែងរកការពិតដាឡាលមួយគ្រប់គ្រាន់ហើយសម្រាប់គាត់មានន័យថាកាលណាមានដាឡាលសាហេពីកូរ៉ាននិងស៊ុណាគ្រប់គ្រាន់ហើយសម្រាប់គាត់ប៉ុន្តែចំពោះអ្នកដែលគាត់អត់ស្វែងរកការពិតទោះបី1000ដាឡាលក៏អត់គ្រប់គ្រាន់សម្រាប់គាត់ដែរគាត់នៅតែអត់ជឿដដែលអញ្ចឹងចំពោះអ្នកដែលកាហ្វិរទោះបីផុសតាងដែលអល់ឡោះស៊ុបហានូវតាឡាបញ្ចុះមករឹងមាំយ៉ាងណាក៏គាត់នៅតែអត់ជឿដដែលចំពោះអ្នកដែលប្រឆាំងទៅចំពោះអល់ឡោះស៊ុបហានូវតាឡាប៉ុន្តែចំពោះអ្នកដែលធ្វើការពិចារណាទៅលើផុសតាងដែលអល់ឡោះស៊ុបហានូវតាឡាបញ្ចុះមកគឺគ្រប់គ្រាន់សម្រាប់គាត់អំណះអំណាងគឺលើសពីភាពគ្រប់គ្រាន់សម្រាប់គាត់អោស៊ុប៊ីឡាហ៊ីមីនashៃតានីររ៉ាជីមប៊ីស្មិលឡាហ៊ីររ៉ាហ្មានីររ៉ាហ៊ីមកោហ្វអល់ឡោះស៊ុបហានូវតាឡាបានចាប់ផ្ដើមសូរ៉ានេះដោយពាក្យថាកោហ្វកោហ្វនេះគឺជាយើងឃើញថាជាពាក្យដែលអល់ឡោះស៊ុបហានូវតាឡាដាក់ដូចយើងឃើញថាដូចជាអាលីហ្វឡាមមីមដូចជាអាលីហ្វឡាមរ៉ដូចជានូនដូចជាកោហ្វឧលាម៉ាមានការខិលាហ្វគ្នាពាក់ព័ន្ធអត្ថន័យរបស់វាប៉ុន្តែទស្សនៈដែលរឹងមាំពាក់ព័ន្ធនឹងបញ្ហានេះគឺគ្មាននរណាម្នាក់ដឹងពីអត្ថន័យរបស់វាក្រៅពីអល់ឡោះស៊ុបហានូវតាឡានោះទេចឹងនេះជាមុអ៊ជីសាតមួយរបស់កូរ៉ានដែលកូរ៉េសជាអ្នកដែលពូកែខាងភាសាយើងឃើញថានៅសម័យកាលកូរ៉េសគឺពួកគាត់អល់ឡោះស៊ុបហានូវតាឡាបញ្ចុះកូរ៉ានជាមុអ៊ជីសាតសម្រាប់នប៊ីយើងនៅសម័យកាលដែលកូរ៉េសគាត់ពូកែខាងកំណាព្យនៅសម័យកាលនោះកូរ៉េសគាត់ខាងភាសាអារ៉ាប់ខាងតាក់តែងខាងនិពន្ធគាត់ជំនាញប៉ុន្តែនៅពេលដែលកូរ៉ានអល់ឡោះបញ្ចុះមកគាត់អសមត្ថភាពនៅក្នុងការធ្វើដោយកូរ៉ានចំណុចនេះឃើញថាជាមុអ៊ជីសាតដែលលើសពីសមត្ថភាពដែលពួកគាត់មានអញ្ចឹងកោហ្វជាអក្សរដែលពួកគាត់ធ្លាប់ស្ដាប់ឮជាអក្សរដែលពួកគាត់យកមកផ្គុំប្រើនៅក្នុងពាក្យ
ប៉ុន្តែនៅពេលដែលអល់ឡោះបញ្ចុះមកពួកគាត់អត់ដឹងអត្ថន័យពាក្យហ្នឹងអញ្ចឹងឃើញថាកន្លែងនេះជាមុខជាសត្វមួយសម្រាប់អ្នកដែលធ្វើការពិចារណាទៅជាមួយអល់ឡោះសុបហានពេលដែលយើងសូត្រកហ្វតើន័យវាយ៉ាងម៉េចសូម្បីតែអារ៉ាប់ខ្លួនឯងនៅសម័យកាលនោះក៏គាត់អសមត្ថភាពនៅក្នុងការបកស្រាយអត្ថន័យរបស់វាដែរវលកុរអានិលម៉ាជីដអល់ឡោះសុបហានប្រាប់ថាស្បត់នឹងកុរអានដ៏មហាថ្កុំថ្កើងហាខ្ពង់ខ្ពស់អត្ថន័យរបស់វាគឺមានលក្ខណៈពេញលេញអល់ឡោះសុបហានអាចស្បត់នឹងកុរអានបានអល់ឡោះសុបហានអាចស្បត់នឹងមកឃ្លោកផ្សេងៗបានយើងឃើញថាអល់ឡោះសុបហានគឺមានសិទ្ធិស្បត់នឹងមកឃ្លោកណាដែលអល់ឡោះសុបហានចង់ប៉ុន្តែជាមួយយើងអត់អាចស្បត់នឹងកុរអានបានទេយើងអាចស្បត់នឹងអល់ឡោះសុបហានដែលជាអ្នកបញ្ចុះនៅគម្ពីរអល់កុរអានបានប៉ុន្តែយើងអាចស្បត់នឹងកុរអានអាចស្បត់នឹងកាបាសបានទេអត់អាចស្បត់នឹងភ្លើងបានទេយើងជាអ្នកអ៊ីស្លាមគឺគាត់ថាស្បត់គឺត្រូវតែស្បត់នឹងអល់ឡោះស៊ុបហានហូតាឡាដោយដែលរ៉ាស៊ូលឡោះ សល្លល់ឡោះអាឡៃហ៊ីវសសល្លាមមានប្រសាសន៍នៅក្នុងហាឌីសមួយថាមិនកានហាលីហ្វានហ្វលយ៉ាហ្លីហ្វប៊ីឡាមានន័យថាបុគ្គលណាដែលគាត់ចង់ស្បត់ជួយឲ្យគាត់ស្បត់នឹងអល់ឡោះស៊ុបហានហូតាឡាចឹងយើងស្បត់នឹងអល់ឡោះដែលជាម្ចាស់របស់មកឃ្លោកប៉ុន្តែម្ចាស់របស់មកឃ្លោកអាចស្បត់នឹងមកឃ្លោកផ្សេងបានពួកគាត់មកឃ្លោកដែលអល់ឡោះស៊ុបហានបង្កើតអល់ឡោះស៊ុបហានអាចរើសមកឃ្លោកដែលមានលក្ខណៈធំធេងក្នុងការស្បត់ហើយជាទូទៅក្រោយសម្បត្តិអ្វីដែលអល់ឡោះស៊ុបហានបញ្ជាក់ប្រាប់គឺមានភាពសំខាន់ដែលតេទៀងចំណាប់អារម្មណ៍យើងព្រោះថាការនិយាយក្រៅពីស្បត់បញ្ជាក់ប្រាប់ថាកិច្ចការហ្នឹងគឺសំខាន់កន្លែងអល់ឡោះប្រាប់ថាវលកុរអានិលម៉ាជីដស្បត់នឹងកុរអានដែលមានលក្ខណៈគំថ្កើងខ្ពង់ខ្ពស់អត្ថន័យរបស់វាគឺមានលក្ខណៈពេញលេញកុរអានដែលចង្អុលបង្ហាញមនុស្សឲ្យទៅរកផ្លូវត្រឹមត្រូវអញ្ចឹងចំពោះអ្នកដែលគាត់ចង់រកផ្លូវត្រឹមត្រូវគឺគាត់ដើរតាមកុរអានព្រោះនៅក្នុងសូរ៉ាទី2នៃកុរអាននៅក្នុងសូរ៉ាអល់បាក់រ៉ាអល់ឡោះប្រាប់ថាម៉េច ذلك الكتاب لا ريب فيه هدى للمتقين គម្ពីរអល់កុរអាននេះគ្មានការមន្ទិលសង្ស័យទេហើយវាចង្អុលបង្ហាញផ្លូវត្រូវដល់អ្នកដែលកោតខ្លាចជាមួយអល់ឡោះស៊ុបហានតាឡាអញ្ចឹងអល់ឡោះប្រាប់ថាកុរអានចង្អុលបង្ហាញផ្លូវត្រូវដល់យើងដែលជាអ្នកតាក់វ៉ាទៅជាមួយអល់ឡោះស៊ុបហានតាឡាអញ្ចឹងអ្នកដែលតាក់វ៉ាជាមួយអល់ឡោះស៊ុបហានតាឡាគឺចាំបាច់ត្រូវតែដើរតាមមាគ៌ាកុរអានចំពោះអ្នកដែលគាត់ដើរផ្ទុយពីហ្នឹងយ៉ាងម៉េចគាត់មិនមែនជាអ្នកដើរតាមផ្លូវត្រឹមត្រូវដែលអល់ឡោះស៊ុបហានតាឡារើសសម្រាប់គាត់នោះទេអញ្ចឹងកុរអាននេះគឺជាមគ្គុទ្ទេសក៍សម្រាប់យើងជាអ្នកនាំផ្លូវសម្រាប់យើងជាអ្នកអ៊ីស្លាមទៅកាន់មាគ៌ាត្រឹមត្រូវរបស់អល់ឡោះស៊ុបហានហូវតាអាឡា بل عجبوا أن جاءهم منذر منهم فقال الكافرون هذا شيء عجيب អល់ឡោះប្រាប់ថា بل عجبوا أن جاءهم منذر منهم ពិតប្រាកដពួកគេមានការភ្ញាក់ផ្អើលនៅពេលដែលរ៉ាសូលម្នាក់បានទៅដល់ពួកគេហើយប្រមានពួកគេអំពីប្រការអាក្រក់ដើម្បីផលប្រយោជន៍ពួកគាត់ខ្លួនឯងព្រោះរ៉ាសូលដែលអល់ឡោះចាត់តាំងមកគឺដើម្បីផលប្រយោជន៍អ្នកដែលគាត់ដាក់វ៉ានៅពេលដែលរ៉ាសូលហាមឃាត់ពីប្រការណាមួយប្រការណាគ្រោះថ្នាក់សម្រាប់គាត់ឌុនយ៉ាឬអាខិរ៉ាត់ដែលរ៉ាសូលហាមឃាត់ហ្នឹងអញ្ចឹងនៅសម័យកាលកូរ៉េសពេលដែលអល់ឡោះសុបហានបញ្ជូននប៊ីយើងមូហាម៉ាត់សល្លល់ឡោះអាឡៃហ៊ីវសសល្លាមធ្វើជាអ្នកនាំសារធ្វើជារ៉ាសូលរបស់អល់ឡោះសុបហាននៅសម័យកាលនោះគឺទង្វើសេរីគឺនៅសុខសាយមានន័យថាសង្គមកូរ៉េសគឺពោពេញដោយប្រការសេរីនិយាយឃើញថាសូម្បីតែមេកុលសម្ព័ន្ធដែលមានមុខមាត់ដែលមានទ្រព្យសម្បត្តិស្រុកស្ដំដែលមានអំណាចនៅសម័យកាលនោះគាត់មានព្រះខ្លួនឯងប្រចាំកុលសម្ព័ន្ធរបស់គាត់គោរពរៀងខ្លួនអញ្ចឹងសូម្បីតែចូលទៅក្នុងកាបាសនៅសម័យកាលនោះកូរ៉េសកុលសម្ព័ន្ធនីមួយៗគាត់គោរពព្រះរបស់គាត់រៀងខ្លួនមេរបស់គាត់ហើយកូនចៅគឺតាមហ្នឹងអញ្ចឹងទង្វើសេរីគឺនៅសុខសាយនៅសម័យកាលនោះកូរ៉េសគាត់នៅគោរពចំពោះព្រះច្រើនតាមកុលសម្ព័ន្ធដែលគាត់ចាត់ទុកថាព្រះហ្នឹងពេលដែលអល់ឡោះសុបហានបញ្ជូននប៊ីយើងមូហាម៉ាត់សល្លល់ឡោះអាឡៃហ៊ីវសសល្លាមធ្វើជារ៉ាសូលរបស់អល់ឡោះសុបហាននប៊ីដាក់វ៉ាស់គាត់ឲ្យទៅគោរពចំពោះព្រះតែមួយគឺអល់ឡោះស៊ុបហានតាឡាអញ្ចឹងកូរ៉េសមានការភ្ញាក់ផ្អើលអញ្ចឹងអល់ឡោះសុបហានប្រាប់ថាម៉េច بل عجبوا أن جاءهم منذر منهم ពួកគាត់មានការភ្ញាក់ផ្អើលចម្លែកពួកយើងនៅជឿចំពោះព្រះរៀងៗខ្លួនច្រើនហើយពួកអ្នកថាព្រះមានតែមួយហើយអ្នកឯងមកដល់ថាព្រះមានតែមួយកន្លែងគឺកូរ៉េសគាត់ចាប់ផ្ដើមមានការភ្ញាក់ផ្អើលអញ្ចឹងកន្លែងអល់ឡោះសុបហានប្រាប់ថា بل عجبوا أن جاءهم منذر منهم ពួកគេមានការភ្ញាក់ផ្អើលនៅពេលដែលអ្នកប្រមានមកពីអល់ឡោះសុបហានរ៉ាសូលមកពីអល់ឡោះសុបហានប្រមានពួកគេអំពីប្រការខុសឆ្គងទាំងឡាយទង្វើល្មើសច្បាប់ទាំងឡាយដើម្បីផលប្រយោជន៍របស់ពួកគេប៉ុន្តែពួកគេបែរជា
អត់ទទួលយកពួកគេបែរជាមានការភ្ញាក់ផ្អើលចំពោះការអំពាវនាវទៅរកផ្លូវល្អហើយហាមឃាត់ពីផ្លូវអាក្រក់ហ្នឹង فقال الكافرون هذا شيء عجيب អ្នកដែលកាហ្វៀរអ្នកដែលប្រឆាំងនឹងរ៉ាសូលរបស់អល់ឡោះស៊ុបហានានៅសម័យកាលនោះគាត់និយាយថាម៉េច هذا شيء عجيب នេះគឺជារឿងចម្លែកមានន័យថាអ្នកឯងដាក់វ៉ាស់យើងទាំងអស់គ្នាឲ្យជឿចំពោះអល់ឡោះស៊ុបហានាថាជាព្រះតែមួយហើយមូហាម៉ាត់អ្នកឯងដាក់វ៉ាស់យើងទាំងអស់គ្នាឲ្យជឿចំពោះថ្ងៃអាខិរ៉ាត់ថាយើងក្រោយពេលស្លាប់ហើយរស់ឡើងវិញកូរ៉េសថា هذا شيء عجيب នេះជារឿងចម្លែកបុគ្គលិកគាត់យល់ថាកាលណាស្លាប់ទៅគឺយ៉ាងម៉េចចប់គាត់អត់ជឿថារស់ឡើងវិញទេនៅថ្ងៃគីយ៉ាម៉ាត់ចឹងកន្លែងនេះអល់ឡោះប្រាប់ថាកូរ៉េសគាត់និយាយថានេះគឺជារឿងចម្លែកសម្រាប់ពួកគាត់អៃហ្សាមីតណាវគុនណាទូរ៉ាបា ذلك رجع بعيد អល់ឡោះប្រាប់ថាពួកគាត់និយាយថាតើពេលដែលយើងស្លាប់ខ្លាយទៅជាដីហើយរលួយខ្លាយទៅជាដីហើយអាចមានអ្នកដែលគេមកបង្រោះពួកយើងឲ្យរស់រានមានជីវិតឡើងវិញយ៉ាងមិនកើត ذلك رجع بعيد កូរ៉េសគាត់និយាយថាបើអ្នកឯងនិយាយថាអាចរស់ឡើងវិញអាចបង្វិលពួកយើងត្រឡប់មករស់រានមានជីវិតវិញវាជារឿងឃ្លាតឆ្ងាយដែលមិនអាចទៅរួចជារឿងវែងឆ្ងាយវាថារឿងដែលអត់អាចទៅរួចអត់អាចទៅកើតគាត់គៀសយ៉ាងម៉េចគាត់ប្រៀបធៀបសមត្ថភាពអ្នកដែលបង្កើតជាមួយនឹងសមត្ថភាពរបស់គាត់និយាយឃើញថាគាត់មិនមានសមត្ថភាពធ្វើទេប៉ុន្តែអ្នកដែលបង្កើតគាត់រឿងអីអត់សមត្ថភាពអញ្ចឹងកន្លែងនេះកូរ៉េសគាត់ខួរក្បាលរបស់គាត់គឺដាក់ត្រឹមមួយឃ្លោកហ្នឹងឯងគាត់ថាស្រាប់ហើយខ្លាយទៅជាដីហើយមានអ្នកដែលអាចធ្វើឲ្យគាត់រស់រានមានជីវិតឡើងវិញនៅថ្ងៃគីយ៉ាម៉ាត់នោះគឺជារឿងគាត់ថារឿងឆ្ងាយដែលមិនអាចទៅដល់ទេអញ្ចឹងគាត់អាចគិតថា mustahil មានថារឿងដែលអាចកើតឡើងទេقد علمنا ما تنقص الأرض منهم وعندنا كتاب حفيظ អល់ឡោះសូមឆ្លើយតបជាមួយកូរ៉េសវិញថា قد علمنا យើងដឹងពីបញ្ហាហ្នឹងមានន័យថាយើងដឹងថាមនុស្សស្លាប់ទៅคล้ายទៅជាដីយើងមិនអត់ដឹងណាយើងដឹង ما تنقص الأرض منهم ពីដីដែលធ្វើឲ្យរាងកាយរបស់គាត់បាត់បង់មានន័យថាកាលណាមនុស្សម្នាក់ស្លាប់ហើយត្រូវគេយកទៅកបួរនៅក្នុងដីពេលដែលរលួយទៅគឺដីស៊ីរាងកាយរបស់គាត់អស់អល់ឡោះសូឡាប្រាប់ថារឿងហ្នឹងមិនអល់ឡោះសូឡាដឹងទេមនុស្សស្លាប់ទៅជាដីដឹង وعندنا كتاب حفيظ ហើយយើងដឹងលើសហ្នឹងអល់ឡោះប្រាប់ថាម៉េចយើងបានកត់ត្រារឿងហ្នឹងនៅជាមួយយើងគឺមានកំណត់ត្រាដែលត្រូវបានគេថែរក្សារួចរាល់ហើយអត់មាននរណាកែប្រែបានទេមានន័យថានៅលុះម៉ាហ្វូតអល់ឡោះសូឡាបានកត់ត្រាពីឆាកជីវិតមនុស្សយ៉ាងម៉េចតាំងពីមុនពេលដែលពួកគាត់កើតរហូតដល់ពួកគាត់កើតរស់នៅក្នុងទុនយ៉ាហើយស្លាប់ទៅស្ថានភាពគាត់ប្រែប្រួលយ៉ាងម៉េចក្រោយពេលស្លាប់រស់យ៉ាងម៉េចឡើងវិញយ៉ាងម៉េចអល់ឡោះសូឡាប្រាប់ថាអល់ឡោះដឹងរឿងហ្នឹងមិនអត់ដឹងទេមិនចាំបាច់អ្នកឯងប្រាប់ត្រឹមតែមកស្លាប់ទៅខ្លាយទៅជាដីមិនអាចកើតឡើងវិញអល់ឡោះប្រាប់ថាយើងបានកត់ត្រារឿងហ្នឹងតាំងពីមុនពេលដែលមនុស្សកើតឡើងមកម្ល៉េះហើយអល់ឡោះសូឡាដឹងពីដំណាក់កាលនីមួយៗរបស់មនុស្សទៀតពេលដែលកំពុងរស់នៅពេលនៅក្នុងដីតើស្ថានភាពគាត់យ៉ាងម៉េចអល់ឡោះកត់ត្រារួចរាល់ហើយរឿងហ្នឹងអល់ឡោះសូឡាដឹងبل كذبوا بالحق لما جاءهم فهم في امر مريج អល់ឡោះសូឡាប្រាប់ថាការពិតពួកគាត់គឺបដិសេធចំពោះរឿងពិតចំពោះការពិតនៅពេលដែលរឿងពិតនឹងបានមកដល់ពួកគេហើយយើងឃើញថាពីមុនអត់ទាន់មានអ្នកប្រាប់គាត់ហើយគាត់អត់ជឿវាជារឿងធម្មតាអត់ទាន់មានអ្នកបកស្រាយប្រាប់គាត់ប៉ុន្តែរ៉ាសូលរបស់អល់ឡោះសូឡាបានមកដល់គាត់ហើយរ៉ាសូលរបស់អល់ឡោះសូឡាបានបកស្រាយរឿងនឹងប្រាប់គាត់ហើយគាត់នៅបដិសេធទៀតអល់ឡោះប្រាប់ថាម៉េចفهم في امر مريج ពួកគាត់នៅស្ទាក់ស្ទើរមានន័យថាពេលខ្លះរឿងរ៉ាវពួកគាត់នៅសង្ស័យអត់មានថិតថេរនៅក្នុងស្ថានភាពតែមួយទេយើងឃើញថាពួកគាត់ចោតនប៊ីពេលម្ដងពេលខ្លះថាអីគេមួយចំនួនមូលបកាច់នប៊ីថាជាមនុស្សឈួតវាកលចរិតពេលខ្លះពួកគាត់មូលបកាច់នប៊ីថាសាហៀរជាអ្នកដែលកវីនិពន្ធអ្នកប្រើមន្តអាគមពេលខ្លះថាសាអ៊ីរអញ្ចឹងពួកគាត់សូម្បីតែការមូលបកាច់នប៊ីក៏អត់ថានៅក្នុងពាក្យតែមួយដែរម្ដងថាចេះម្ដងថាចេះមានថាពួកគាត់នៅស្ទាក់ស្ទើរនៅសង្ស័យអត់ច្បាស់លាស់ខ្លួនឯងអត់ច្បាស់លាស់ថាតើមូហាម៉ាត់នឹងជានរណាពិតប្រាកដហើយពិសេសនៅពេលដែលអាយ៉ាត់កូរ៉ានបញ្ចុះមកគឺឆ្លើយតបនឹងពួកគាត់គឺមានលក្ខណៈច្បាស់ចំហើយពាក្យពេចន៍នៅក្នុងកូរ៉ានគឺមានលក្ខណៈដែលលើសពីខួរក្បាលដែលពួកគាត់អាចធ្វើបានអញ្ចឹងពេលខ្លះពួកគាត់នៅស្ទាក់ស្ទើរថាតើវាពិតឬអត់សូម្បីតែការមូលបកាច់នប៊ីដោយសារការតកាបូតពួកគាត់នៅតែចោតប្រកាន់មូលបកាច់អត់ទទួលយកអ្វីដែលនប៊ីដាក់វ៉ាប៉ុន្តែពួកគាត់នៅតែស្ទាក់ស្ទើរពេលខ្លះនៅតែស្ទាក់ស្ទើរអត់អាចរីរែកពាក់ព័ន្ធនឹងបញ្ហានោះពួកគាត់ជាអ្នកបកកែខាងកំណាព្យ
ប៉ុន្តែអ្វីដែលមកដល់ពីលើសពីកំណើតដែលពួកគាត់តាក់តែងពួកគាត់ជាអ្នកបង្កើតខាងនិពន្ធប៉ុន្តែកូរ៉ានដែលអល់ឡោះសូឡាបញ្ជាក់មកគឺលើសពីអ្វីដែលពួកគាត់អាចធ្វើបានអញ្ចឹងពេលខ្លះពួកគាត់នៅស្ទាក់ស្ទើរដោយសារឃ្លាឃ្លោងដែលអល់ឡោះសូឡាប្រើនៅក្នុងកូរ៉ានដោយសារភាពពិតនៃអត្ថន័យដែលមាននៅក្នុងកូរ៉ានគឺវាហាក់ដូចជាជ្រៅជាងអ្វីដែលមនុស្សអាចនិយាយបានអញ្ចឹងមិនពួកកូរ៉េពេលខ្លះពួកគាត់នៅអល់អាយរីរ៉េពាក់ព័ន្ធនឹងបញ្ហាហ្នឹងសូម្បីតែការចង់ចោទប្រកាន់នប៊ីពេលខ្លះអត់ចោទប្រកាន់លើរឿងមួយទេពេលម្ដងថាអញ្ចេះម្ដងថាអញ្ចោពេលខ្លះចោទប្រកាន់កូរ៉ានម្ដងថាអញ្ចេះម្ដងថាអញ្ចោគឺស្ថានភាពរបស់គាត់គឺនៅស្ទាក់ស្ទើរមិនថិតថេរនៅលើស្ថានភាពតែមួយទេចឹងអល់ឡោះសូឡាចាប់ផ្ដើមឆ្លើយតបចំពោះកូរ៉េដែលគាត់និយាយថាម៉េចយើងស្រាប់ហើយខ្លាយទៅជាដីហើយមាននរណាដែលអាចធ្វើឲ្យយើងរស់រានមានជីវិតឡើងវិញបានចឹងអល់ឡោះប្រាប់ទី1ថាម៉េចអល់ឡោះប្រាប់ថាអល់ឡោះសូឡាបានដឹងរឿងហ្នឹងមិនអត់ដឹងទេប៉ុន្តែអល់ឡោះសូឡាមានសមត្ថភាពធ្វើឲ្យមនុស្សរស់រានមានជីវិតឡើងវិញបាននៅថ្ងៃគីយ៉ាម៉ាត់មិនអសមត្ថភាពទេបើចំពោះមនុស្សយើងឃើញថាមនុស្សអសមត្ថភាពពួកមនុស្សស្លាប់ដូចគ្នាប៉ុន្តែចំពោះអល់ឡោះស៊ុបហានូវតាឡាគឺអត់អសមត្ថភាពទេអញ្ចឹងបានពេលខ្លះយើងឃើញថានៅពេលអ្នកខ្លះគាត់សួរសំណួរនៅក្នុងហឌីសនប៊ីអល់ឡោះនប៊ីបានបញ្ជាក់ប្រាប់ថាពេលខ្លះសេតានវាមកអូសទាញយើងនៅក្នុងខួរក្បាលរបស់យើងធ្វើឲ្យយើងគិតថានរណាអ្នកបង្កើតបការនេះនរណាអ្នកបង្កើតបការនោះដល់ចុងបញ្ចប់វានឹងសួរយើងថានរណាអ្នកបង្កើតអល់ឡោះស៊ុបហានូវតាឡាអញ្ចឹងនប៊ីប្រាប់ថាកាលណាឃើញជួបប្រទះនៅបញ្ហាហ្នឹងគឺហ្វិលយ៉ាន់តាហ៊ីឲ្យបញ្ចប់ការគិតរបស់យើងហើយសូមឌូអាពីអល់ឡោះសូឡាឲ្យបញ្ជិះពីសេតានព្រោះយើងឃើញថាម៉េចសេតានវានឹងអស់ទាញយើងឲ្យធ្លាក់ទៅក្នុងប្រការដែលអាក្រក់ការគិតដែលមិនត្រឹមត្រូវបន្តិចម្ដងមានន័យថាម្ដងមួយកម្មរហូតដល់ចុងបញ្ចប់ឲ្យយើងធ្លាក់ទៅក្នុងប្រការសិរិចឲ្យយើងខ្លាយទៅជាអ្នកកាហ្វៀរសួរថានរណាអ្នកបង្កើតរបស់នេះរបស់នោះនរណាអ្នកបង្កើតអ្នកនេះអ្នកនោះយើងសួរចំពោះមកខ្លោកគ្នាយើងអាចសួរបានសួរចំពោះព្រះដែលបង្កើតពួកយើងសួរថានរណាអ្នកបង្កើតព្រះបើព្រះមានអ្នកបង្កើតខ្លាយទៅជាព្រះយ៉ាងមិនកើតបើអល់ឡោះសូឡាមានអ្នកបង្កើតដែរអញ្ចឹងជាមកខ្លោកដូចយើងអញ្ចឹងព្រះត្រូវតែអត់ត្រូវការមកខ្លោកត្រូវតែជាអ្នកដែលខ្លាំងជាងគេត្រូវតែជាអ្នកដែលគ្មានអ្នកបង្កើតបើមានអ្នកបង្កើតមានន័យថាមានអ្នកលើព្រះនឹងទៀតអញ្ចឹងនៅក្នុងអ៊ីស្លាមរបស់យើងអល់ឡោះសូឡាដូចអល់ឡោះបញ្ជាក់ប្រាប់នៅក្នុងសូរ៉ាអ៊ីខ្លាសគឺលំយ៉ាលីដវ៉ាលំយូឡាត់អល់ឡោះសូឡាគឺអត់ប្រសូតបុត្រទេហើយក៏គ្មានអ្នកបង្កើតអល់ឡោះសូឡាអ្នកដែលប្រសូតអល់ឡោះសូឡាដែរអញ្ចឹងអល់ឡោះសូឡាគឺជាព្រះដែលមានលក្ខណៈពេញលេញដែលមិនត្រូវការមកខ្លោកអញ្ចឹងនៅពេលដែលយើងសួរចំពោះមនុស្សដូចគ្នាចំពោះមកខ្លោកផ្សេងមិនបញ្ហាទេយើងសួរថានរណាអ្នកបង្កើតបការនេះបការនោះប៉ុន្តែចំពោះអល់ឡោះសូឡាដែលជាព្រះជាម្ចាស់គឺសួរសំណួរនោះគឺអត់ត្រឹមត្រូវទេព្រោះថាបើអល់ឡោះមានអ្នកបង្កើតដែរអញ្ចឹងអល់ឡោះមិនជាព្រះទេអញ្ចឹងសំណួរនេះគឺស័ក្តិសមជាមួយមកខ្លោកនៅពេលដែលសួរជាមួយអល់ឡោះសូឡាមានន័យថាបុគ្គលនោះគឺសួរសំណួរដែលមិនត្រឹមត្រូវព្រោះចំពោះព្រះដែលបង្កើតអញ្ចឹងនៅក្នុងសាសនាអ៊ីស្លាមអល់ឡោះសូឡាគឺជាព្រះដែលមានលក្ខណៈពេញលេញដែលគ្មានអ្នកបង្កើតទ្រង់គឺអល់ឡោះសូឡាអត់ត្រូវការពឹងពាក់លើមកខ្លោកណាមួយនោះទេអញ្ចឹងកូរ៉េសដែលគាត់គិតថាក្រោយពេលស្លាប់មិនអាចកើតឡើងវិញគឺគាត់ពិនិត្យមើលទៅលើអីគេទី1សមត្ថភាពរបស់គាត់ខ្លួនឯងសមត្ថភាពរបស់មនុស្សដែលខ្សោយហ្នឹងជាការពិតមនុស្សមិនអាចធ្វើឲ្យមនុស្សរស់ឡើងវិញបានទេនៅថ្ងៃគីយ៉ាម៉ាត់នោះក្រោយពេលស្លាប់បើគាត់មានសមត្ថភាពធ្វើឲ្យរស់ឡើងវិញតាំងពីអាដាមរហូតដល់សម័យកាលនេះសួរថាមាននរណាស្លាប់ហើយមនុស្សមានសមត្ថភាពធ្វើឲ្យរស់ឡើងវិញហើយរស់នៅធម្មតាដូចយើងនឹងបានបន្តជីវិតទៀតបានដូចធម្មតាក្រៅពីអល់ឡោះសូឡាគឺអត់មានទេក្រៅពីអល់ឡោះសូឡាគឺអត់មានទេចឹងអល់ឡោះសូឡាបង្ហាញបញ្ហាទី1ពាក់ព័ន្ធនឹងការកត់ត្រារបស់អល់ឡោះសូឡាគឺរឿងនឹងអល់ឡោះសូឡាដឹងហើយមិនអត់ដឹងទេប៉ុន្តែអល់ឡោះសូឡានឹងបរោះមនុស្សឡើងវិញក្រោយពេលដែលពួកគាត់រលាយបាត់អស់បញ្ហាទី2អល់ឡោះសូឡាបន្តនៅក្នុងអាយ៉ាតនេះថាអហ្វឡំយ៉ាងឌូរូអ៊ីឡាសមាអ៊ីហ្វូកហុំកៃហ្វបណៃណាហាវ៉ាហ្សៃយ៉ានណាហាវ៉ាម៉ាឡាហាមីនហ្វូរូចអល់ឡោះប្រាប់ថាពួកគាត់អត់មើលទៅលើមេឃទេឬយ៉ាងម៉េចតើយើងសាងសង់វាឡើងយ៉ាងដូចម្ដេចពួកគាត់សាងសង់ផ្ទះមួយត្រូវការសសរប៉ុន្មានត្រូវការអញ្ចាំងប៉ុន្មានត្រូវការស្អីគេខ្លះគ្រឹះយ៉ាងម៉េចតម្រុំសង់បានផ្ទះតូចមួយអល់ឡោះសូឡាសាងសង់មេឃគឺអត់មានសសរទេចឹងសួរថាតើសមត្ថភាពមនុស្សហើយនិងសមត្ថភាពរបស់ព្រះដែលបង្កើតមនុស្សខុសគ្នាយ៉ាងម៉េចសម្រាប់ចឹងអល់ឡោះប្រាប់ឲ្យគាត់មើលឃើញពីសមត្ថភាពរបស់អល់ឡោះសូឡាចឹងអល់ឡោះប្រាប់ថាអត់មើលទៅលើមេឃដែលនៅលើក្បាលពួកគាត់ទេមិននៅលើពួកគាត់យ៉ាងម៉េចកៃហ្វបណៃណាតើយើងបានសាងសង់វាយ៉ាងដូចម្ដេចវ៉ាហ្សៃយ៉ានណាហាហើយយើងបានតុបតែងមេឃដោយផ្កាយយ៉ាងដូចម្ដេចមនុស្សត្រូវការបំភ្លឺម៉ាស៊ីនប៉ុណ្ណឹងយើងប្រើអំពូលប៉ុន្មានត្រូវការបំភ្លឺផ្ទះយើងប្រើអំពូលប៉ុន្មាន
អល់ឡោះសម្រាប់បំភ្លឺផែនដីតែមួយយ៉ាងម៉េចត្រូវការកាយត្រូវព្រះអាទិត្យអាចបំភ្លឺបានគ្រប់កន្លែងទាំងអស់សួរថានរណាមានសមត្ថភាពអញ្ចឹងអល់ឡោះសម្រាប់បញ្ជាក់ប្រាប់ថាអ្នកដែលបង្កើតមកឃ្លោកធំនឹងបានឬបង្កើតមកឃ្លោកតូចនឹងឡើងវិញម្ដងទៀតអត់បានអញ្ចឹងកន្លែងនេះយើងឃើញថាជាការពិចារណាសម្រាប់អ្នកដែលមានវិចារណញ្ញាណមួយសម្រាប់អ្នកដែលមានសមត្ថភាពអញ្ចឹងតើអត់អាចបង្កើតទេរឿងតូចតាចប៉ុណ្ណឹងគាត់បង្កើតមកឃ្លោកតូចមួយហ្នឹងមេឃដ៏ធំធេងអញ្ចឹងបង្កើតបានហើយតុបតែងដ៏ល្អប្រសើរដែលយើងមើលឃើញអល់ឡោះប្រាប់ថាវ៉ាម៉ាឡាហាមីនហ្វូរូចអត់មានប្រេះអត់មានប្រហោងអត់មានធ្លុះធ្លាយអីទេយើងឃើញថាមេឃដែលអល់ឡោះសម្រាប់បង្កើតមកគឺយើងឃើញថាមានលក្ខណៈល្អប្រសើរនៅតាំងពីពេលដែលអល់ឡោះសម្រាប់បង្កើតមករហូតដល់ថ្ងៃដែលអល់ឡោះសម្រាប់ចង់ឲ្យវាវិនិច្ឆ័យអន្តរាយចឹងនេះបញ្ជាក់ពីសមត្ថភាពដ៏ធំធេងរបស់អល់ឡោះស៊ុបហានូតាឡាចឹងទីមួយអល់ឡោះសម្រាប់ទាញខួរក្បាលកូរ៉េសហើយអ្នកដែលប្រឆាំងថាយើងក្រោយពេលស្លាប់អត់កើតឡើងវិញឲ្យពិនិត្យមើលថាតើអ្នកដែលមានសមត្ថភាពធំធេងអញ្ចឹងបង្កើតមេឃមកអត់សរជាការលំអឲ្យអល់ឡោះសម្រាប់លំអមេឃដោយផ្កាយជាច្រើនហើយគ្រប់ទីកន្លែងទាំងអស់មនុស្សគឺស្ថិតនៅក្រោមយើងថាដូចជាសំណង់មួយដែលអល់ឡោះសម្រាប់សង់នៅលើពួកគាត់ហើយវាអត់បាក់វាអត់ប្រេះវាអត់ស្រុតវាអត់ធ្លាក់មកលើពួកគាត់អញ្ចឹងសួរថាអ្នកដែលមានសមត្ថភាពអញ្ចឹងមិនមានសមត្ថភាពបង្កើតមនុស្សតូចមួយឡើងវិញឬយ៉ាងម៉េចអញ្ចឹងកន្លែងនេះជាការពិចារណាមួយសម្រាប់អ្នកដែលប្រឆាំង والأرض مددناها وألقينا فيها رواسي وأنبتنا فيها من كل زوج بهيج អល់ឡោះសម្រាប់ប្រាប់ថាអត់មើលទៅលើដីទេរឿងមិនអល់ឡោះសម្រាប់បង្កើតមកគឺលាតសន្ធឹងមានន័យថាដីមានស្ថានលាតសន្ធឹងដែលមានលក្ខណៈរាបស្មើឲ្យពួកគាត់រស់នៅបានសួរថាដីដែលជាមគ្គុដ៏ធំធេងអល់ឡោះសម្រាប់បង្កើតមកបានដែរហើយសម្រួលឲ្យពួកគាត់អាចរស់នៅលើដីនឹងបានសួរថាបង្កើតពួកគាត់ដែលជាមគ្គុតូចនៅលើដីនឹងឡើងវិញអត់កើតឬយ៉ាងម៉េចហើយអល់ឡោះប្រាប់ថាម៉េចវ៉ាល់កៃណាហ្វីហារវ៉ាស៊ីអល់ឡោះសម្រាប់បានដាក់ភ្នំគឺជាចម្រឹងដែលទប់លំនឹងដីនឹងوأنبتنا فيها من كل زوج بهيج ហើយអល់ឡោះសម្រាប់ប្រាប់ថាយើងបានបណ្ដុះចេញពីដីនៅរុក្ខជាតិគ្រប់បែបយ៉ាងដ៏ស្រស់បំព្រងអញ្ចឹងអ្នកដែលមានសមត្ថភាពបង្កើតដីអ្នកដែលមានសមត្ថភាពបង្កើតភ្នំទប់លំនឹងដីអ្នកដែលមានសមត្ថភាពបណ្ដុះរុក្ខជាតិរាប់រយរាប់ពាន់រាប់ម៉ឺនរាប់សែនមុខឲ្យស្រស់បំព្រងនៅលើផែនដីហ្នឹងអញ្ចឹងអ្នកដែលមានសមត្ថភាពធំធេងអញ្ចឹងអត់មានសមត្ថភាពបង្កើតមនុស្សដែលរលួយខ្លាយទៅជាដីឡើងវិញឬយ៉ាងម៉េចអញ្ចឹងកន្លែងហ្នឹងគឺជាចំណុចដែលអល់ឡោះស៊ុបហានទាញការពិចារណាចំពោះបញ្ហាការកើតឡើងវិញនៅថ្ងៃគីយ៉ាម៉ាត់តាបស៊ីរ៉ាតវឌីក្រ៉ាលីគុលលីអាប់ឌីមូនីបអល់ឡោះស៊ុបហានប្រាប់ថានេះគឺជាអំណះអំណាងជាផុសតាងដែលយើងមើលឃើញច្បាស់ដែលយើងទាំងអស់គ្នាកំពុងតែរស់នៅលើដីរស់នៅក្រៅមេឃដែលអល់ឡោះស៊ុបហានបង្កើតមកហើយវាជាអំណះអំណាងនិងជាការរំលឹកសម្រាប់អ្នកដែលជាខ្ញុំរបស់អល់ឡោះស៊ុបហានហើយគាត់វិលត្រឡប់ទៅរកអល់ឡោះស៊ុបហានទេខ្លួនរបស់អល់ឡោះស៊ុបហានសារភាពកំហុសទៅជាមួយអល់ឡោះស៊ុបហានអញ្ចឹងអ្នកដែលមានអ៊ីម៉ានអានេះជាផុសតាងគ្រប់គ្រាន់សម្រាប់គាត់មើលឃើញជាក់ស្ដែងគ្រប់គ្រាន់សម្រាប់គាត់ប៉ុន្តែអ្នកដែលប្រឆាំងគឺនៅតែប្រឆាំងនិយាយឃើញថាទោះជាអំណះអំណាងយ៉ាងណាក៏គាត់អត់ធ្វើការពិចារណាដែរគាត់នៅតែបដិសេធដដែល ونزلنا من السماء ماء مباركا فأنبتنا به جنات وحب الحصيد អល់ឡោះស៊ុបហានប្រាប់ថាយើងបានបញ្ចុះពីលើមេឃមកនៅទឹកដែលពោពេញទៅដោយបារកាត់ពោពេញទៅដោយមណាហ្វាអតផលប្រយោជន៍ فأنبتنا به ហើយយើងបណ្ដុះចេញមកតាមរយៈទឹកភ្លៀងនោះយិនណាតនៅចំការនៅសួនច្បារជាច្រើនវ៉ាហាប់បលហាស៊ីតហើយនឹងដំណាំផ្សេងៗដែលពួកអ្នកច្រូតកាត់ធនជាតិផ្សេងៗដែលពួកអ្នកច្រូតកាត់អល់ឡោះប្រាប់ថាអល់ឡោះមានសមត្ថភាពតាមរយៈទឹកភ្លៀងគឺបណ្ដុះនៅរុក្ខជាតិជាច្រើនទាំងរុក្ខជាតិហូបផ្លែទាំងរុក្ខជាតិដែលមិនហូបផ្លែទាំងដំណាំផ្សេងៗដែលពួកអ្នកច្រូតកាត់ទាំងអស់នោះតាមរយៈទឹកភ្លៀងដែលអល់ឡោះសូឡាបញ្ចុះមកគឺធ្វើឲ្យវាស្រស់បំព្រងបម្រើផលប្រយោជន៍ដល់ពួកអ្នកមនុស្សគាត់អាចគិតថាទឹកភ្លៀងគឺកើតមកតាមរយៈរំហួតពីទឹកទន្លេទឹកបឹងទឹកស្ទឹងទឹកដងទឹកសមុទ្រអីផ្សេងៗប៉ុន្តែគាត់ភ្លេចពីមូលហេតុនៅពីក្រោយអ្នកធ្វើឲ្យវត្តនឹងកើតឡើងមានន័យថាបញ្ហានឹងកើតឡើងអ្នកដែលធ្វើឲ្យកម្ដៅថ្ងៃនឹងអាចហួតទឹកនឹងឡើងទៅលើហើយវាប៉ះនឹងពពកអីផ្សេងៗប៉ះនឹងអ្វីផ្សេងៗដែលអាចបង្កបង្វិលទឹកភ្លៀងឲ្យយើងវិញបានសួរថាអ្នកបញ្ជាកិច្ចការទាំងអស់អ្នកចាត់ចែងកិច្ចការទាំងអស់អល់ឡោះប្រាប់ថាអល់ឡោះស៊ុបហានតាឡាជាងនេះមិនមែនជារឿងងាយស្រួលទេសម្រាប់មកឃ្លោកគឺធ្វើអត់បានទេ
số than là nãy bậc cao phiên bảnอย่างច្រើនយើងអាចយកទឹកពីក្រោមទៅចាក់វាលើមកប៉ុន្តែការបង្កើតទឹកភ្លៀងដោយអល់ឡោះស៊ុបហានហើយបណ្ដោះនៅដំណាំនៅរុក្ខជាតិផ្សេងៗសួរថាតើនរណាមានសមត្ថភាពមនុស្សអត់សមត្ថភាពទេអញ្ចឹងបើយើងគិតចំពោះមនុស្សអត់សមត្ថភាពទេប៉ុន្តែចំពោះអល់ឡោះស៊ុបហានជារឿងងាយស្រួលអញ្ចឹងដូចគ្នាដែរការបង្កើតមនុស្សឡើងវិញបើចំពោះមនុស្សអត់សមត្ថភាពទេប៉ុន្តែចំពោះអល់ឡោះស៊ុបហានវាជារឿងងាយស្រួលចំពោះអល់ឡោះស៊ុបហានវតាអាឡាوالنخل باسقات لها طلع نضيد អល់ឡោះស៊ុបហានប្រាប់ថាអល់ឡោះស៊ុបហានបានបង្កើតបញ្ចុះទឹកភ្លៀងមកហើយក៏បានបណ្ដោះនៅរុក្ខជាតិផ្សេងៗដើមឈើផ្សេងៗធញ្ញជាតិផ្សេងៗហើយនឹងដើមល្មើដែលមានលក្ខណៈខ្ពស់ស្កឹមស្កៃហើយដែលផ្លែរបស់វាគឺមានលក្ខណៈជាផ្លែរបស់វាជាច្រើននៅបន្តនៅត្រួតលើគ្នាបន្តគ្នាដែលមានលក្ខណៈជាយើងឃើញថាជាចកោមនៅលើគ្នាយើងឃើញថានេះជាមុជិសាទមួយដែលអល់ឡោះស៊ុបហានឲ្យយើងពិចារណាផ្លែឈើដូចគ្នាយើងពិចារណាបើយើងអ្នកអ៊ីស្លាមយើងពិចារណាមួយដើមវាដោះពីដីតែមួយទឹកដែលយើងផ្គត់ផ្គង់ដែលយើងស្រោបវាតែមួយជីដែលយើងប្រើតែមួយតែផ្លែវាមានលក្ខណៈខុសគ្នាសួរថាដើមល្មើគឺផ្លែវាមានលក្ខណៈផ្សេងដើមដូងលក្ខណៈផ្សេងដើមត្នោតមានលក្ខណៈផ្សេងយើងឃើញថាដើមនេះមានលក្ខណៈស្រដៀងគ្នាប៉ុន្តែហេតុតែផ្លែវាមកគឺមានលក្ខណៈខុសគ្នាសួរថានរណាអ្នកធ្វើឲ្យរឿងហ្នឹងកើតឡើងចឹងបើយើងគិតថាបើរោងចក្រតែមួយអញ្ចឹងលក្ខណៈដូចគ្នាអាវត្ថុធាតុដើមតែមួយដូចគ្នាហើយរោងចក្រស្រដៀងគ្នាគួរតែចេញផលិតផលមកស្រដៀងគ្នាឬដូចគ្នាប៉ុន្តែអល់ឡោះស៊ុបហានមានសមត្ថភាពបង្កើតមកគឺខុសគ្នាសូម្បីតែយើងឃើញថារុក្ខជាតិដែលយើងឃើញដូងយើងឃើញថានៅពេលដែលវាធំឡើងវាមានទឹកនៅក្នុងវាមានសាច់នៅក្នុងសួរថាទឹកនោះវាកាត់ឡើងមកពីណាអ្នកធ្វើឲ្យវាអញ្ចឹងហើយដើមល្មើដែលផ្លែវាមកគឺមានលក្ខណៈជាចកោមយើងឃើញថាត្រួតលើគ្នាសួរថាណាដែលធ្វើឲ្យវាមានលក្ខណៈអញ្ចឹងហើយដើមល្មុតដើមស្វាយដែលផ្លែវាមានលក្ខណៈផ្សេងគ្នាអញ្ចឹងដីតែមួយយើងឃើញថានៅក្រៅមេឃតែមួយដោះចេញពីដីតែមួយវាសូម្បីតែប្រភេទផ្លែឈើដែលហូបផ្លែយើងឃើញថារសជាតិវាទោះជាផ្អែមដូចគ្នាប៉ុន្តែពេលខ្លះវាមានលក្ខណៈខុសគ្នាពីមួយទៅមួយយើងឃើញថាផ្អែមល្មុតលក្ខណៈផ្សេងផ្អែមស្វាយលក្ខណៈផ្សេងផ្អែមខ្នុរលក្ខណៈផ្សេងអញ្ចឹងសួរថាអ្នកដែលបង្កើតមកឃ្លោកទាំងអស់នោះឲ្យមានលក្ខណៈអញ្ចឹងអល់ឡោះស៊ុបហានប្រាប់ថាអល់ឡោះស៊ុបហានជាអ្នកធ្វើឲ្យវាអញ្ចឹងមិនមែនកើតឡើងដោយឯងទេអញ្ចឹងអ្នកដែលមានសមត្ថភាពចាត់ចែងកិច្ចការទាំងអស់យើងឃើញថាតើផ្លែឈើទាំងអស់នៅក្នុងឌុនយ៉ាមានប្រមាណមុខមានប្រមាណ100ប្រមាណ1000មុខហើយវាខុសគ្នាអញ្ចឹងកន្លែងនេះបញ្ជាក់ពីសមត្ថភាពដ៏ធំធេងរបស់អ្នកដែលចាត់ចែងលើការងារទាំងអស់ហ្នឹងមិនមែនជារឿងស្រួលទេប៉ុន្តែចំពោះមនុស្សធ្វើអត់បានទេពួកអល់ឡោះស៊ុបហានវាជារឿងដែលងាយស្រួលបំផុតសម្រាប់អល់ឡោះស៊ុបហានវតាឡារិស្កលលិលអ៊ីបាតវ៉ាអហ្យៃណាប៊ីហ៊ីបលតមៃតាកាហ្សាលីកលខូរូចអល់ឡោះស៊ុបហានប្រាប់ថានោះជារិស្គីសម្រាប់ខ្ញុំរបស់អល់ឡោះស៊ុបហានសម្រាប់មកឃ្លោកអល់ឡោះស៊ុបហានសម្រាប់មនុស្សហើយនឹងមកឃ្លោកផ្សេងវ៉ាអហ្យៃណាប៊ីហ៊ីអល់ឡោះប្រាប់ថាតាមរយៈទឹកភ្លៀងយើងធ្វើឲ្យដីដែលស្លាប់រស់រានមានជីវិតឡើងវិញកាហ្សាលីកលខូរូចអល់ឡោះស៊ុបហានប្រាប់ថាដូចគ្នាដែរការធ្វើឲ្យមនុស្សរស់ឡើងវិញនៅថ្ងៃគីយ៉ាម៉ាត់យើងឃើញថាដូចខ្ញុំបានរំលឹកថានៅរដូវប្រាំងចំពោះអ្នកដែលគាត់ធ្វើជាការគឺគាត់ដឹងច្បាស់ពីបញ្ហាហ្នឹងដំណាំរបស់គាត់មានលក្ខណៈស្វិតសពូនក្រៀមពេលដល់រដូវវស្សាមកដល់ភ្លៀងមកមេពីមេមកវាคล้ายទៅជាខៀវសង្កាត់សួរថាអល់ឡោះស៊ុបហានឲ្យឈ្មោះកន្លែងនេះដីដូចជាដីដែលស្លាប់ដីដែលហួតហែងដែលស្មៅคล้ายទៅជាក្រៀមក្រោះរុក្ខជាតិคล้ายទៅជាក្រៀមក្រោះប៉ុន្តែតាមរយៈទឹកភ្លៀងវាបែរទៅជាคล้ายទៅជាស្រស់បំប្រងកើតដូចជារស់ឡើងវិញអញ្ចឹងមនុស្សដែលស្លាប់នៅថ្ងៃគីយ៉ាម៉ាត់អល់ឡោះស៊ុបហានប្រាប់ថាឡើយមិនកាហ្សាលីកលខូរូចអញ្ចឹងដែរដែលមនុស្សនឹងត្រូវអល់ឡោះស៊ុបហានបរោះឡើងវិញចេញពីគូបូររបស់ពួកគេចេះឃើញថាផុសតាងទាំងអស់នេះសម្រាប់អ្នកដែលមានវិចារណញ្ញាណធ្វើការពិចារណាគឺនឹងជឿជាក់យ៉ាងច្បាស់ថាយើងប្រកាសជានឹងត្រូវគេធ្វើឲ្យរស់រានមានជីវិតឡើងវិញនៅថ្ងៃគីយ៉ាម៉ាត់វាជារឿងងាយស្រួលចំពោះអ្នកដែលបង្កើតអ្វីឲ្យយើងអាចរស់នៅបាននៅលើផែនដីនៅថ្ងៃនេះបានបង្កើតយើងសារថ្មីគឺមានលក្ខណៈងាយស្រួលជាងនឹងចឹងផុសតាងដែលអល់ឡោះសូឡាបញ្ជាក់ប្រាប់ថាអល់ឡោះនឹងបង្រួសមនុស្សធ្វើឲ្យមនុស្សរស់រានមានជីវិតឡើងវិញយ៉ាងពិតប្រាកដនៅថ្ងៃគីយ៉ាម៉ាត់គឺទី1យើងបណ្ឌិតមើលយ៉ាងម៉េចអល់ឡោះសូឡាបញ្ជាក់ពីសមត្ថភាពរបស់អល់ឡោះសូឡាដែលបង្កើតមកឃ្លោកដែលធំជាងមនុស្ស
ដូចមេឃដូចដីដូចភ្នំដូចសមុទ្រដូចទន្លេមកលោកធំអល់ឡោះសូឡាបង្កើតបានហើយរុក្ខជាតិចម្រុះធញ្ញជាតិចម្រុះគ្រប់ប្រភេទទាំងអស់អ្នកដែលបង្កើតទាំងអស់នោះបានបង្កើតមនុស្សឡើងវិញជារឿងស្រួលនេះឃើញថាតូចជាងស្រាលជាងក្នុងការបង្កើតទី2នៅក្នុងអាយ៉ាផ្សេងអល់ឡោះសូឡាបញ្ជាក់ប្រាប់ថាម៉េចបង្កើតមនុស្សមុនដំបូងមនុស្សអត់តាន់មានអីទេបង្កើតមកបានគ្រាន់តែភ័យគ្រាន់តែរលួយដូចកូរ៉េគាត់និយាយហ្នឹងដូចអ្នកប្រឆាំងនៃកូរ៉េគាត់និយាយថាម៉េចស្រាប់ទៅខ្លាចជាដីយ៉ាងហើយយ៉ាងម៉េចធ្លាប់មានរូបរាងគុំឡើងវិញជាមួយនឹងអាការបង្កើតដំបូងមួយណាស្រួលជាងអាការគុំនេះស្រួលជាងឧទាហរណ៍អ្នកដែលធ្វើតុកនេះដែលដំបូងដើមឡើយវាអត់តាន់មានរូបរាងទេគេធ្វើមកឲ្យចេញជារូបរាងជាវាគ្រាន់តែខូចជើងមកជាហៀងវាគ្រាន់តែបាក់សួរតែការជួសជុលជាមួយនឹងការធ្វើថ្មីមួយណាស្រួលជាងគឺថាយើងអត់ចេះធ្វើពេលខ្លះគ្រាន់តែបាក់ជើងមកជើងវាមួយយើងអាចធ្វើឡើងវិញបានវាស្រួលជាងអញ្ចឹងមនុស្សអល់ឡោះបង្កើតពីមុនគេគាត់អត់តាន់មានអីទេបង្កើតមកចេញជារូបរាងកើតគ្រាន់តែវារលួយវាផុយដូចជាការបាក់បែកអញ្ចឹងកន្លែងហ្នឹងអញ្ចឹងបង្កើតឡើងវិញស្រួលជាងបង្កើតដំបូងជាអ្នកដែលមានសមត្ថភាពបង្កើតមនុស្សកាលតែគាត់មិនតាន់មានរូបរាងផងបង្កើតចេញពេលដែលមានរូបរាងហើយគ្រាន់តែខូចបង្កើតឡើងវិញរឿងអីពិបាកអញ្ចឹងស្រួលជាងនេះជាអំណះអំណាងទី2ដែលអល់ឡោះសុបហានបានបញ្ជាក់ប្រាប់ដូចនៅក្នុងសូរ៉ាយ៉ាស៊ីនដែលកូរ៉េគាត់សួរថាម៉ៃយុហ៊ីលអ៊ីហ្សាមវ៉ាហ៊ីរ៉ាមីមអ្នកណាដែលបង្កើតឆ្អឹងដែលពុកផុយអស់អល់ឡោះសុបហានប្រាប់ថាម៉េចគុលយុហ៊ីហាឡាឌីអនសាហាអវលមរ៉ាអាមូហាម៉ាត់ចូលប្រាប់ពួកគេថាអ្នកដែលបង្កើតឆ្អឹងដែលពុកផុយដែលរលួយឲ្យរស់រានមានជីវិតឡើងវិញបានអ្នកដែលបង្កើតឆ្អឹងហ្នឹងដំបូងដែលអត់មានឆ្អឹងផងបង្កើតចេញគ្រាន់តែពុកផុយឬរែកបង្កើតឱកាសនេះជាអំណះអំណាងទី2ដែលអល់ឡោះសុបហានបញ្ជាក់ប្រាប់ជាងអ្នកដែលមានសមត្ថភាពបង្កើតមកឃ្លោកតាំងពីពេលដែលពួកគាត់អត់ទាន់មានបង្កើតឲ្យមានបានចឹងក្រោយពេលដែលមកឃ្លោកនឹងខូចស្លាប់ពុកផុយរលួយបង្កើតលើកទី2គឺស្រួលជាងការបង្កើតលើកទី1ហើយអំណះអំណាងទី3អល់ឡោះសុបហានឲ្យយើងមើលលើឧទាហរណ៍ជាក់ស្ដែងថាយើងក្រោយពេលស្លាប់អល់ឡោះសុបហានប្រៀបធៀបដូចជាដីដែលក្រៀមក្រោះនៅរដូវប្រាំងហួតហែងរុក្ខជាតិដែលក្រៀមក្រោះប៉ុន្តែក្រោយពេលត្រូវទឹកភ្លៀងមកវាប្រែជាស្រស់បំព្រងកើតអញ្ចឹងកន្លែងនេះមនុស្សដែលស្លាប់ស្ថានភាពគាត់ដូចជាដីដែលស្លាប់ដីដែលក្រៀមក្រោះនៅរដូវប្រាំងអញ្ចឹងអល់ឡោះបង្កើតឡើងវិញគឺដូចជាស្ថានភាពហ្នឹងអញ្ចឹងអត់មានការលំបាកទេអញ្ចឹងរឿងរ៉ាវវានឹងកើតឡើងពិតប្រាកដប៉ុន្តែចំពោះអ្នកដែលប្រឆាំងអល់ឡោះសូមបញ្ជាក់ប្រាប់ថាម៉េចពួកគាត់នៅតែប្រឆាំងទោះបីថារឿងនឹងពិតយ៉ាងណាអំណះអំណាងរឿងមុំយ៉ាងណាក៏ពួកគាត់នៅតែប្រឆាំងដដែលពួកគាត់អត់ទូស្គាល់ទេវាជាការពិតប៉ុន្តែមិនបញ្ហាទេពួកអល់ឡោះសូមនៅក្នុងទុនយ៉ានេះគឺចង់សាកល្បងដើម្បីបែងចែករវាងអ្នកដែលល្អនិងអ្នកដែលអាក្រក់រវាងអ្នកដែលអ៊ីម៉ានជឿតាមអល់ឡោះសូមនិងអ្នកដែលអត់អ៊ីម៉ានជឿអញ្ចឹងហើយបើអល់ឡោះសូមបង្កើតយ៉ាងម៉េចលទ្ធផលគឺឋានសួគ៌និងឋាននរកនៅចំពោះមុខអញ្ចឹងមនុស្សនឹងមានពីរប្រភេទនឹងវាជារឿងធម្មតានៅក្នុងទុនយ៉ាប៉ុន្តែចំពោះយើងគ្រប់គ្នាគឺយើងត្រូវជ្រើសរើសផ្លូវសម្រាប់យើងខ្លួនឯងថាតើយើងចង់ដើរទៅស៊ូរហ្គារបស់អល់ឡោះសូមទៅកាន់ឋានសួគ៌ឬក៏យើងចង់ដើរទៅឋាននរកអញ្ចឹងនេះយើងជំរើសរបស់យើងពេលដែលយើងនៅក្នុងទុនយ៉ានឹងឯងហើយក្រោយពេលដែលយើងអស់រយៈពេលដែលគេកំណត់ឲ្យយើងក្រោយពេលអាយុកាលដែលគេកំណត់ឲ្យយើងអស់យើងនឹងចាប់ផ្ដើមទទួលផលពីទង្វើរបស់យើងនៅក្នុងទុនយ៉ានឹងអញ្ចឹងយើងត្រូវត្រៀមលក្ខណៈសម្រាប់ថ្ងៃនោះប្រសិនបើមិនដូច្នោះទេយើងនឹងបរាជ័យនៅពេលដែលយើងចាក់ចេញពីទុនយ៉ាយើងនឹងសោកស្ដាយនៅពេលដែលយើងចាក់ចេញពីទុនយ៉ាហើយយើងនឹងគ្មានឱកាសកែប្រែស្ថានភាពបានទេអញ្ចឹងអាយ៉ាតនេះគឺអល់ឡោះសូមទាញអារម្មណ៍យើងជាអ្នកអ៊ីស្លាមឲ្យជឿជាមួយអល់ឡោះសូមជាម្ចាស់តែមួយជឿជាមួយសមត្ថភាពរបស់អល់ឡោះសូមអល់ឡោះសូមបង្ហាញផុសតាងឲ្យយើងមើលឃើញពីសមត្ថភាពរបស់អល់ឡោះសូមមិនប្រាហៅឲ្យយើងជឿហើយអត់បង្ហាញផុសតាងអត់ទេបង្ហាញអំណះអំណាងឲ្យយើងមើលឃើញជាក់ស្ដែងនៅក្នុងស្ថានភាពរស់នៅរបស់យើងមើលឃើញពីសមត្ថភាពដ៏ធំធេងរបស់អល់ឡោះស៊ុបហានតាឡាហើយការរស់ឡើងវិញនៅថ្ងៃគីយ៉ាម៉ាត់គឺនឹងកើតឡើងយ៉ាងពិតប្រាកដហើយអំណះអំណាង3ដែលខ្ញុំបានលើកឡើងដែលអល់ឡោះសូមបានបញ្ជាក់ប្រាប់នេះគឺមានលក្ខណៈគ្រប់គ្រាន់សម្រាប់អ្នកដែលគាត់មានវិចារណញ្ញាណនៅក្នុងការពិចារណាលើស្ថានភាពលើការរស់នៅរបស់គាត់ប្រកាសជាមានអ៊ីម៉ានជាមួយអល់ឡោះសូមមានអ៊ីម៉ានជាមួយថ្ងៃអាខិរ៉ាតយ៉ាងពិតប្រាកដតែយើងផ្អាកប៉ុណ្ណឹងសិនសល្លឡោះអាឡានប៊ីណាមុហម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្ប៊ីអ៊ីជ្ម៉ាអ៊ីន